ចាសសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីខណៈនេះដែរនឹងខ្ញុំមានអត្ថបទព័ត៌មានខ្លីមួយខ្ញុំមកជម្រាបជូនអស់លោកលោកស្រីអ្នកនាងកញ្ញាទស្សនានិងសម្រាប់កំសាន្តនឹងមានចំណងជើងថាជូនពរឲ្យមានក្តីសុខអចរានចរានជំទាវសូនសៀវមីនិងគូដណ្ដឹងសម្រាប់ចិត្តសែនព្រេននៅថ្ងៃនេះហើយចា ចាំមនុស្សជាដល់ខ្លឹមសារព័ត៌មានសំពុកម៉ែបងប្អូនជាជាសាប់ស្ក្រេបរូបបណ្ដឹងលេខនឹងសាមម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរចាចាប់ភ្នំពេញកីឡាករនីតៃក្វាន់ដូជំទាវសុនសៀវមីដែលពុកម៉ែបងប្អូនជាច្រើនបានស្គាល់តាមរយៈចាបានស្គាល់ហើយក៏ទទួលបានការគាំទ្រយ៉ាងភ្លុកទឹកភ្លុកដីជាកីឡាករនីជារូបនេះ ពិតជាពូកែខ្លាំងរហូតទទួលបានការកោតសរសើរយ៉ាងខ្លាំងហើយក៏មានអ្នកខ្លះលន់មាត់ថាថ្វីជើងរបស់កញ្ញាពិតជាល្អខ្លាំងណាស់ចា៎ចាកាលពីពេលកន្លងទៅកញ្ញាសុនសៀមីក៏បានរៀបចំពិធីភ្ជាប់ពាក្យរួចមកហើយជាមួយគូដណ្ដឹងធ្វើឲ្យមហាជនគ្រប់គ្នាចូលរួមសម្ដែងការត្រេកអរជាមួយនឹងកញ្ញាយ៉ាងច្រើនកកកចា៎ ចក្រៃពីបានភ្ជាប់ពាក្យអរិយពេលច្រើនខែកន្លងទៅពេលនេះកញ្ញាសុនសៀមីបាននឹងចានឹងគូដណ្ដឹងក៏បានរៀបចំពិធីសែនព្រេនចាដោយមានតែសាច់ញាតិមិត្តភក្តិស្និទ្ធស្នាលប៉ុន្មានអ្នកចាតែប៉ុណ្ណោះចាចូលរួមដឹងឮហើយរងចាំពេលវេលាល្អនឹងកូវីដ-19 ស្ងប់ស្ងាត់ជំទាវសុនសៀមីនឹងរៀបចំពិធីធំដុំ ចាស្របតាមប្រពៃណីចាចាទៅបីជាកីឡាករដ៏ឆ្នើមសុនសៀមីនិងគូដណ្ដឹងមិនបានរៀបចំពិធីធំដុំចាក៏ពិតមែនតែគេសង្កេតឃើញថាចាមានបងប្អូនជាច្រើនតាមបណ្ដាញសង្គមចា Facebook បានសម្ដែងការត្រេកអរនិងជូនពរដល់អ្នកទាំងពីរនាក់ចាឲ្យជួបតែសំណាងល្អ ស្រឡាញ់គ្នាដល់ចាស់នឹងមានសុភមង្គលចានៅក្នុងជីវិតចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងសូមអរគុណសូមជម្រាបលា